អនុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីមកដល់វ័យ5ខែកូនប្រុសនាយចយចាប់ផ្ដើមប្រើប្រួលផ្លែងនាយចយគឺជាតារាកំ pl ែងមួយរូបដែលមហាជនបានលើកសរសើរមិនដាច់ពីមាត់បន្ទាប់ពីរូបគេទទួលបាននារីដ៏ស្រស់ស្អាតម្នាក់ជាភរិយានិងរស់នៅក្នុងគ្រួសារពោពេញទៅដោយសុភមង្គលក្រោយពីសាងជីវិតគ្រួសារនិងរស់នៅយ៉ាងមានសុភមង្គលនោះមកដល់ពេលនេះនាយចយក៏ទទួលបាននៅកូនប្រុសម្នាក់មានឈ្មោះផាច់ណាខិនដែលនោះគឺជាដំណក់ឈាមរួមគ្នាលើកដំបូងក្នុងជីវិតជាមួយភរិយានាយបើកើតមកដល់ពេលនេះកូនប្រុសនាយចយគឺមានអាយុប្រមាណជា5ខែហើយដោយរូបគេត្រូវបានកើតនៅថ្ងៃទី14ខែកញ្ញាឆ្នាំ2019កន្លងទៅកូនប្រុសនាយចយត្រូវបានមហាជននិយាយថាមានសាច់ឈាមស្រស់ថ្លាត្រលុកត្រលុនខ្ជូតនិងគួរឲ្យស្រឡាញ់តាំងពីកើតដែលរូបគេបានកាត់រោមម្ដាយច្រើនជាងឪពុកមកដល់វ័យប្រមាណ5ខែនេះកូននាយចយក៏កាន់តែស្រស់ស្អាតនឹងមើលទៅរឹតតែគូឲ្យខ្នាញ់ធ្វើដងថែមទៀតប៉ុន្តែសម្បល់រៀងប្រែកាត់ទៅរកឪពុកបន្តិចវិញហើយចានេះគឺជារូបភាពកូនប្រុសរបស់នាយចយដែលមានវ័យ5ខែដែលមើលទៅគឺពិតជាប្លែកជាងពេលកើតជាពិសេសគឺត្រង់សម្បល់តែម្ដងដល់យើងឃើញថាកាត់ទៅរកនាយចយបន្តិចហើយចា៎ហើយតេតងនឹងអត្តបទនេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា